ឯទូរស័ព្ទទៅកាន់មិត្តភ័ក្តិរហូតដល់4នាក់ដែលគិតថ្លៃពេញ24ម៉ោងជារៀងរាល់ថ្ងៃជាមួយជំរុំ XG XG for the expressive generation